បងប្អូនអ្នកទាំងអស់គ្នាពីហៅថាពុកមាត់លោកតាមនីអីស្អីហ្នឹងហើយនេះបាទនេះគឺដុសមិនមែនសក់ទេបាទណាខ្ញុំសក់ណាគឺពុកមាត់លោកតាមនីអីស្អីនេះឯងដែលគេគ្រប់គ្នាតែងតែចង់បានគេថាពុកមាត់លោកតាមនីអីស្អីណាស្វែងរកទាំងអស់គ្នាណាហ្នឹងហើយថ្ងៃនេះបានជួបហើយនេះគេថាពុកមាត់លោកតាមនីអីស្អីហើយថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីហៅថាពុកមាត់លោកតាមនីអីស្អីហ្នឹងហើយនេះបាទនេះគឺដុសមិនមែនសក់ទេបាទណាខ្ញុំសក់ណាគឺពុកមាត់លោកតាមនីអីស្អីនេះឯងដែលគេគ្រប់គ្នាតែងតែចង់បានគេថាពុកមាត់លោកតាមនីអីស្អីណាស្វែងរកទាំងអស់គ្នាណាហ្នឹងហើយថ្ងៃនេះបានជួបហើយនេះគេថាពុកមាត់លោកតាមនីអីស្អីហើយថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីហៅថាពុកមាត់លោកតាមនីអីស្អីហ្នឹងហើយនេះបាទនេះគឺដុសមិនមែនសក់ទេបាទណាខ្ញុំសក់ណាគឺពុកមាត់លោកតាមនីអីស្អីនេះឯងដែលគេគ្រប់គ្នាតែងតែចង់បានគេថាពុកមាត់លោកតាមនីអីស្អីណាស្វែងរកទាំងអស់គ្នាណាហ្នឹងហើយថ្ងៃនេះបានជួបហើយនេះគេថាពុកមាត់លោកតាមនីអីស្អី